អ៊ំអ៊ំមានដឹងខ្លួនអត់ថាពេលខ្លះខ្លួនឯងកំពុងតែញ៉ាំអាហារដែលប៉ះពាល់ដល់សុខភាពខ្លួនឯងហើយមានអ្នកខ្លះទៀតអត់ទេដងហើយតែនៅតែញ៉ាំទៀតអញ្ចឹងបងប្អូនអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺបងប្អូននឹងមកដឹងពីអាហារទាំង9ដែលប៉ះពាល់ដល់សុខភាពហើយមនុស្សនៅតែចូលចិត្តញ៉ាំទៀតថាតើជាអីគេទៅអញ្ចឹងតោះបងប្អូនយើងមកស្វែងយល់ជាមួយគ្នានៅក្នុងវីដេអូហ្នឹងតែម្ដងទី1គឺនំប៉័ងពណ៌សអូខេបងប្អូនអញ្ចឹងបងប្អូនហេតុអីបានថានំប៉័ងពណ៌សហ្នឹងវាអត់ល្អពីច្រើនយើងញ៉ាំម្នឹងថាអត់មិនតែចង់ប្រាប់បងប្អូនថាវាអត់សូវល្អទេនៅពេលដែលយើង compare ជាមួយនឹងអានំប៉័ងពណ៌ដយ៉ាអ្វេតប្រេតអាហ្នឹងគឺវាមានបើធៀបទៅនឹងអាខ្វាប់សូវវាហ្នឹងជួយយ៉ាងនោះវាមានអាខ្វាប់អីវាមកជាប្រូតេអ៊ីនមកទាំងដល់ដល់ពេលអាពណ៌សហ្នឹងរបៀបគេដកអារបៀបអេសបោអីហ្នឹងចាញ់អស់ហើយនៃគ្រាប់សៅហ្នឹងអញ្ចឹងណាដល់ពេលអញ្ចឹងវារបៀបថាបងប្អូនបានតែអាសាច់ទុនទុនរបស់វាហ្នឹងនិយាយឲ្យស្រួលស្ដាប់ទៅគឺអាភាពដែលជាប្រូតេអ៊ីនអីហ្នឹងគឺវាតិចជាងអញ្ចឹងបងប្អូនអាចប្រាប់បានថាពេលបងប្អូនញ៉ាំទៅគឺធ្វើឲ្យជាតិស្ករហ្នឹងវាឡើងខ្ពស់អាហ្នឹងអាចនិយាយថាជាអាហារដែលមាន glycemic index ខ្ពស់អញ្ចឹងហ៎អញ្ចឹងបងប្អូនបើសិនជាបងប្អូនចង់យល់ដឹងថាតើអ្វីទៅគឺជា glycemic index ញ៉ាំទៅវាឡើងជាតិស្ករអីមិនហ្នឹងអញ្ចឹងបងប្អូនអាចទៅ check បន្ថែមនៅក្នុងវីដេអូនេះបានគឺយើងបានធ្វើរួចហើយតាក់ទងជាមួយនឹងថាតើអាហារណាមាន glycemic index ខ្ពស់នឹងជាអីគេហើយសំខាន់របៀបមកចឹងណាហ្នឹងហើយបងប្អូនចង់ប្រាប់បងប្អូនថាអានំប៉័ងពណ៌សហ្នឹងវាអត់អមែនទេចង់បងប្អូនបើចង់ល្អអាចញ៉ាំអានំប៉័ងដែលពណ៌ត្នោតអាហ្នឹងមាន protein ខ្ពស់ហើយគឺថាល្អចំពោះសុខភាពទៀតចឹងណាទី2នោះគឺទឹកខូចបងប្អូនដឹងហើយអាពួកទឹកខូចហ្នឹងវាគ្រាន់តែជាទឹកស្ករទេអត់គេដាក់ស្ករគេដាក់ក្លិនគេដាក់អីតាមរបៀបប្រសិទ្ធរបស់គេទៅវាខ្លាចជាទឹកស្ករដែលផឹកឲ្យឆ្ងាញ់អីចឹងណាហើយបងប្អូនត្រូវដឹងថាចាក់ហេតុអីបានយើងផឹកទៅវាឆ្ងាញ់អីចឹងណាបងប្អូនខួរក្បាលយើងទៅពេលវាបានប៉ះស្ករវាមានអារម្មណ៍មួយថាសប្បាយចិត្តមកចុះមកបងប្អូនញ៉ាំអាពួកអស់ហ្នឹងទៅបានគេដាក់ក្លិនដាក់អីទេបងប្អូនប្រហែលជាមានអារម្មណ៍ថាអូឆ្ងាញ់ហើយញ៉ាំហើយសប្បាយចិត្តអីចឹងណាហើយ the way ដែលគេ marketing លើទីផ្សារហ្នឹងរបៀបគេ associate ការដែលផឹកអាហ្នឹងទៅនៅក្នុងពេលដែលសប្បាយរីករាយអីចឹងហ្នឹងហើយអញ្ចឹងគាត់ចង់និយាយថាបងប្អូនបើយូរយូរម្ដងវាអត់ទៅជាការ concern នេះប៉ុន្តែសម្រាប់បងប្អូនដែលចេះតែញ៉ាំជាប្រចាំហ៎អារបៀបពួកតខូចហ្នឹងហ្នឹងហើយគឺអត់ល្អទេគឺស្គរហ្មងអញ្ចឹងហ្នឹងអញ្ចឹងវាធ្វើឲ្យយើងប្រឈមទៅនឹងជំងឺទឹកនោមផ្អែមជំងឺបេះដូងអីទាំងអស់ហ្នឹងដូចថាវា relate គ្នានឹងអាជំងឺ metabolic អីហ្នឹងអញ្ចឹងបងប្អូនមួយទៀតក្រៅតែពីអាតខូចធម្មតាហ្នឹងបងប្អូនថាអញ្ចឹងញ៉ាំអានេះហើយកុំឲ្យវាឡើងជាស្គរយើងញ៉ាំអា diet coke ក៏តែចង់ប្រាប់បងប្អូនថា a diet coke នឹងក៏កាន់តែ vivo ដែរអ្នកខ្លះក៏គិតថាចេះអូ diet coke អញ្ចឹងគេអត់ដាក់ជាតិស្ករក្នុងហ្នឹងឯងយើងអាចផឹករងថ្ងៃបានល្អថាអត់ហ្នឹងឯងអញ្ចឹងបងប្អូនចង់ប្រាប់ថាអត់ល្អទេហេតុអីអញ្ចឹងនៅក្នុងហ្នឹងគឺគេអត់ដាក់ពពួកស្ករក្លូកូសហ្នឹងទេពពួកក្លូកូសហ្នឹងញ៉ាំទៅវាឡើងជាស្ករក្នុងឈាមអញ្ចឹងណាហ្នឹងឯងទៅគាត់តែដាក់អាពួកអាស្ប៉ាតាមពួកសេក្រាឡូដែលយើងហៅថាជាពពួកមេស្ករវិញអញ្ចឹងណាអញ្ចឹងអាពួកហ្នឹងវារបៀបថាផ្ដល់ជាតិផ្អែមតែវាមិនទៅធ្វើឲ្យឡើងជាស្ករក្នុងឈាមឯងដូចចង់ប្រាប់បងប្អូនហានចេអីដែលជាកត្តាចម្បងនោះគឺនៅពេលដែលញ៉ាំរងថ្ងៃតែបងប្អូនគឺថាមានរឿងអីកើតឡើងពេលខ្លះយើងភ្លេចខ្លួនយើងគិតថាអូរបស់ហ្នឹង
អ្នកទាំងនោះបានញ៉ាំបានអញ្ចឹងយើងអាចញ៉ាំប្រចាំថ្ងៃអញ្ចឹងវា safe ជាងហ្នឹងតែបងប្អូនមានការសិក្សានៅពេលដែលយើងញ៉ាំ long term ជួយដូចជាពពួក aspartame ហ្នឹងវាធ្វើឲ្យកើនឡើងនូវការរលាកដែលអាច relate ទៅនឹងជំងឺមហារីកជំងឺទឹកនោមផ្អែមជំងឺបេះដូងទៅដែរអញ្ចឹងហើយមួយទៀតគឺពពួក sucralose វិញអាពពួកហ្នឹងគឺថានៅពេលដែលញ៉ាំយូរយូរទៅគឺវាអាចធ្វើឲ្យកើតនៅបញ្ហា metabolic ដែរអញ្ចឹងណាអញ្ចឹងវា relate ទៅនឹងកាធមេតាបូលីសនៅក្នុងខ្លួនអីចឹងទៅនិយាយទៅចង់ប្រាប់បងប្អូនថាពួកទឹកក្រូចហ្នឹងអត់ល្អមកអីចឹងណាអូខេមួយទៀតជាប្រភេទទឹកដែរហើយបងជួយនិយាយថាបងប្អូនខ្លះរបៀបនៅតែជួយចិត្តញ៉ាំអីចឹងណាហ្នឹងហើយចឹងចង់ប្រាប់បងប្អូនថាអានោះអត់ល្អទេ energy drink ពពួក energy drink ហ្នឹងហើយហេតុអីមិនថាវាអត់ល្អបញ្ញាំទឹកបានកម្លាំងបានអីចឹងណាចឹងចង់ប្រាប់បងប្អូនថាជាអាកម្លាំងដែរបងប្អូនញ៉ាំណាបានពី energy drink ហ្នឹងវាជាកម្លាំងខ្លាំងខ្លាយឯងចង់និយាយថាវាតែ trick ខួរក្បាលយើងហើយយើងគិតថាអូយើងមានកម្លាំងជាងយើងផងធ្វើការយើងអីចឹងជាងវាខួរកម្លាំងបើយើងចង់និយាយថាជិះបើសិនជាបងប្អូនបានកម្លាំងពីការញ៉ាំអាហារដែលល្អចំពោះសុខភាពដូចជាពពុះ protein សាច់អីចឹងណាថ្ងៃពួកបន្លែពួកសាច់ពួកអីមានអារម្មណ៍ឆ្អែតមានកម្លាំងអានឹងជាការផ្ដល់ថាមពលដែលល្អចំពោះសុខភាពមិនដល់នៅពេលដែលបងប្អូនញ៉ាំអាពពួករបៀប energy drink ណាគេដាក់អារបស់ដែលបោកប្រាស់ខួរក្បាលយើងឧទាហរណ៍ដូចជាពពួក caffeine ហើយអាសារធាតុចម្រាញ់ចេញពីអារុក្ខជាតិមួយឈ្មោះ guarana ហ្នឹងសិពួកគេហៅឲ្យសួរស្ដាប់ទៅគឺ stimulant ពួកហ្នឹងភ្ញោចឲ្យយើងរៀងមានកម្លាំងមានអីចឹងណាហ្នឹងហើយហើយគេអាចដាក់ពពួកដូចជា vitamin B ហ្នឹងហើយដែលសំយោគណានឹងឲ្យពពួកស្ករហើយអាចភិជ្ជនគេដាក់អាចមានអពពួកដូចយើងនិយាយគ្នាមុនហ្នឹងពួកមេស្ករពួក artificial sweetener ហ្នឹងហើយសម្រាប់អាគេហៅ sugar free យកបងប្អូនចឹងដូចគ្នាចឹងគឺអត់ល្អទេអញ្ចឹងឯងពេលដែលញ៉ាំពួកហ្នឹងទៅគឺបងប្អូននឹងមានការឡើងជាតិស្ករកំហុកចេះអញ្ចឹងពេលហ្នឹងអាចនិយាយថាអូមានកម្លាំងមកផ្លាតពេលដែលធ្វើហ្នឹងមានកម្លាំងដល់ពេលវាអស់ពេលណាទៅ step បដោយជួនកាលដើម្បី keep អាកម្លាំងនោះគាត់ញ៉ាំហើយញ៉ាំទៀតចឹងតែវាបងប្អូនដឹងហើយអារបស់អត់ល្អយើងដាក់ទៅចឹងជួនយើងនិយាយស្រួលស្ដាប់ហើយយើងអាចធៀបវាទៅនឹងដូច credit card ចឹងនៅពេលដែលយើងកាន់តែចំណាយកាន់តែចំណាយគឺយើងនឹងត្រូវបង់ពេលក្រោយឯងចឹងណាចំណាយកាន់តែច្រើនបង់កាន់តែច្រើនចឹងណាជួនដូចគ្នាចាត់ទុកថាធម្មពលយើងហ្នឹងគឺជាលុយអញ្ចឹងណាហ្នឹងហើយអញ្ចឹងនៅពេលដែលបងប្អូនផឹក energy drink អញ្ចឹងវាដូច credit card អញ្ចឹងបងប្អូនចេះតែចំណាយធម្មពលខ្ចីពីរាងកាយយើងយកមកប្រើសិនណាប្រើទាំងខ្លាំងខ្លាយទាំងតាមពិតខ្លួនឯងអត់ត្រូវប្រើបានហ្នឹងហើយដល់ចុងក្រោយ step អញ្ចឹងបងប្អូនថាបំពេញមកវិញកាន់តែច្រើនអញ្ចឹងណាអញ្ចឹងវាគ្រាន់តែជាការខ្ចីធម្មពលតែមិនមែនជាការឲ្យធម្មពលពិតប្រាកដទេបងប្អូនអញ្ចឹងណាទី4ហ្នឹងគឺគាត់ទៅឈីបអារបៀបហ្នឹងរបៀបអ៊ូញ៉ាំទៅស្រួយស្រួយអីចឹងណាថ្ងៃឆ្ងាញ់អីចឹងណាតែបងប្អូនខ្ញុំប្រាប់ថានៅក្នុងហ្នឹងណាតិចថាដំឡូងល្អនឹងដំឡូងវាល្អតែដល់ពេលគេយកមក process ទៅធ្វើអាគាត់ទៅឈីបហ្នឹងគឺវាឡើងល្អទៀតហើយចាំទៅញ៉ាំទៅវាធ្វើឲ្យមានការរលាកហើយក្នុងហ្នឹងគឺសម្បូរទៅដោយពពួកសូដ្យូមបងប្អូនអាចប្រាប់បានណារបស់រឿងសម្បូរសូដ្យូមហ្នឹងវាអាចប៉ះពាល់ដល់ជំងឺបេះដូងមិនត្រឹមតែប៉ុណ្ណឹងណាបងប្អូននិសានតែគេយកវាទៅ process ហើយចឹងទៅវាមិនមានអាពពួកខ្លាញ់ដែលចុងក្រោយទៅវាទៅជាខ្លាញ់ដូចថាខ្លាញ់នឹងហៀវឯងគេយកទៅ process មួយទៅលងនឹងទៅដល់ពេលលើកមកវាមិនឡើងកកអាហ្នឹងគេហៅ trans fat ណាវាខ្លាយទៅជា trans fat អា trans fat ហ្នឹងគឺវាអាចធ្វើឲ្យប៉ះពាល់ដល់ខ្លាញ់នៅក្នុងឈាមរបស់យើងណាបងប្អូនចឹងទៅអាចធ្វើឲ្យមានជំងឺបេះដូងជំងឺអីចឹងចឹងណាបងប្អូនមិនចង់ដឹងថាអូប្រភេទខ្លាញ់មានប្រមាណអីចឹងហើយ trans fat នឹងវាអាក្រក់ប៉ុណ្ណាបងប្អូនអាច check មើលវីដេអូនេះបានចឹងណាគឺយើងនិយាយអំពី
ប្រភេទនៃខ្លាញ់ដើម្បីបងប្អូនដឹងថាអូខ្លួនឯងពុំញ៉ាំខ្លាញ់អីគេអញ្ចឹងណាយកអាហារមួយទៀតដែលបងប្អូនញ៉ាំហើយអត់ដឹងខ្លួនថាអាក្រក់អេពេលខ្លះគាត់ដឹងថាអាក្រក់ដែរតែមិនដឹងថាវាអាក្រក់កម្រិតណាហើយនៅតែញ៉ាំទៀតព្រោះគិតថាវាអាក្រក់ម៉មម៉មហ្នឹងហើយអាហ្នឹងគឺម៉ាការីនចឹងអេម៉ាការីនហ្នឹងដែលបងប្អូនចំណាំហៅប៊ឺប៊ឺប៊ឺមកខ្មែរយើងហៅតែប៊ឺប៊ឺអញ្ចឹងណាបងប្អូនតាមពិតទៅប៊ឺខុសពីអេម៉ាការីនហ្នឹងអញ្ចឹងអេប៊ឺយើងដែលជាចម្រាញ់ចេញពីពពួក dairy product ពីដោះគោពីអីហ្នឹងឯងគឺវា better វា better ឆ្ងាយរៀងជាងអាពពួកម៉ាការីនហ្នឹងតែបើថាវាជា saturated fat វាមិនសូវល្អប៉ុន្មានទេប៉ុន្តែវាគ្រាន់បើជាងអាពពួកម៉ាការីនហ្នឹងគឺចាប់ចាប់មែនទែនណាបងប្អូនដែលបងប្អូនច្រើនតែញ៉ាំមួយសាច់អាំងមួយអីហ្នឹងនៅកន្លែងសាច់អាំងហ្នឹងគេដាក់អាប៊ឺហ្នឹងឯងញ៉ាំហ្នឹងឯងបងប្អូននិយាយមែនទឹកដឹងដែរអញ្ចឹងណាថាអាហ្នឹងវាខ្វក់ខ្លាំងអញ្ចឹងណាអញ្ចឹងអាម៉ាការីនហ្នឹងជាវាបានមកពីណាចង់ប្រាប់បងប្អូនថាវាបានមកពីការចម្រាញ់ចេញពីប្រេងបោះរុក្ខជាតិអញ្ចឹងប្រេងបោះរុក្ខជាតិជាទៅទៅវាជាប្រេងឆាដូចហៀវអីចឹងណាដែលបងប្អូនយកមកធ្វើម្ហូបធ្វើអីហ្នឹងវាហៀវប៉ុន្តែបងប្អូនហេតុអីមិនអាប្រេងហ្នឹងវាអាចទៅខាប់បានអញ្ចឹងប្រេងហ្នឹងទៅខាប់នៅសីតុណ្ហភាពបន្ទប់បងប្អូនត្រូវដឹងថាពួកហ្នឹងរៀងគ្រោះថ្នាក់របស់ណាក៏ដោយដែលជារបស់បោះរៀងខ្លាំងរៀងអីដែលវាហងនៅសីតុណ្ហភាពបន្ទប់គឺអត់ល្អចំពោះសុខភាពយើងឯងពពួកខ្លាញ់ពួកអីក្នុងខ្លួននឹងទេអញ្ចឹងណាអញ្ចឹងអានេះរបស់ដែលខាប់នៅក្នុងសីតុណ្ហភាពបន្ទប់វាបានមកពីអីគេនៅកន្លែងណាគេផលិតវាហ្នឹងឯងគឺមានម៉ាស៊ីនធំធំអញ្ចឹងណាអញ្ចឹងគេដាក់ប្រេងរុក្ខជាតិនឹងចូលទៅហើយគេដុតកម្ដៅវាហើយបន្ទាប់មកគេបាញ់អា hydrogen ចូលអា process ហ្នឹងគេហៅថា hydrogenation ដែល hydrogenation ហ្នឹងគឺវាធ្វើឲ្យខ្លាញ់ហ្នឹងคล้ายទៅជាអា trans fat ដែលយើងនិយាយហ្នឹងអញ្ចឹងអា margarine ហ្នឹងគឺវាមាន trans fat ហើយនិយាយពីអា nutritional value ល្អល្អគឺมันមានតែបងប្អូនគឺយ៉ាប់ចឹងណាចឹងបងប្អូនពួកនេះគឺអត់ល្អចំពោះសុខភាពឯងចឹងមិនចង់បង្ហាញបងប្អូនថាអាហ្នឹងវាយ៉ាប់ហើយយើងនៅតែញ៉ាំហើយភិកច្រើនណាញ៉ាំច្រើនទៀតហើយលើកំប៉ុងវាមានអេប្រេនមួយនោះគេដាក់ best food ពេលខ្លះវាត្រិកយើងថាយើងគិតថាអូរបស់ហ្នឹងល្អមិនតាមពិតទៅបងប្អូនគឺវា very bad for health មកចឹងណាអូខេបងប្អូនអ្នកអរគ្នាមួយទៀតគឺសរោផ្លែឈើខ្លាញ់ខ្លាយ I have fake fruit syrup ចង់និយាយថាមិនបន្ថាវាខ្លាញ់ខ្លាយអញ្ចឹងឧទាហរណ៍លើកអាសរោមួយមើលអញ្ចឹងបងប្អូនជាទូទៅដែលនេះគេដាក់សរោស្វាយអញ្ចឹងឬសរោ passion អីហ្នឹងហ្នឹងហើយបងប្អូនចំពោះហ្នឹងឯងវាមិនមែនពុតទេណាគេអត់ចម្រាញ់ចេញពីផ្លែឈើពីអីពុតទេណាហើយអាហ្នឹងវាខ្លាញ់ខ្លាយអញ្ចឹងបងប្អូនអឺបើមើលទៅលើអាសារធាតុដែលគេផ្សំឧទាហរណ៍ដូចសរោស្វាយមួយនេះអញ្ចឹងគូក្នុងនឹងគ្រាន់តែជាពពួកស្ករហីហើយគេដាក់ flavor រសជាតិហ្នឹងអញ្ចឹងណាដល់អញ្ចឹងយើងធំក្លិនអាហ្នឹងហីឈ្ងុយអញ្ចឹងទៅហ្នឹងហើយហើយគេដាក់អាពពួកសារធាតុដែលជួយឲ្យវាឡើងខាប់ជាសេរ៉ូជាអីអញ្ចឹងណា signal ហ្នឹងហើយដាក់សារធាតុរក្សាទុកពួកបងប្អូនត្រូវដឹងថារបស់ដែលជាទឹកទឹកណាវាជាកលៃមួយដែលអាចឲ្យបាក់តេរីដុះបានពួកមេរោគដុះបានហីហ្នឹងហើយអញ្ចឹងដើម្បីកុំឲ្យវាខូចគុណភាពគឺគេតែងតែមានសារធាតុរក្សាទុកនៅក្នុងហ្នឹងហើយចឹងបងប្អូនសម័យទៅហ្នឹងហើយហើយក្នុងហ្នឹងគេដាក់ពពួកនេះ sweetener ដូចជាស៊ីក្រាឡូអីហ្នឹងហើយ time color ទៀតចឹងណាចឹងចុងក្រោយคล้ายជាផលិតផលសម្ដេចដែលមានពណ៌ក្លិនអីហ្នឹងមកចាប់ជាស្វាយប៉ុន្តែបងប្អូនគឺថា fake ច
ចង់និយាយចឹងឯងចឹងគឺវាអត់ល្អចំពោះសុខភាពទេបើបងប្អូនជាបានពេលថយជាកុំផឹងញ៉ាំពេកអណោមទី7គឺតែបៃតងខ្លាញ់ខ្លាយមិនបានថាវាខ្លាញ់ខ្លាយចឹងគូវាបន្លំជាតែបៃតងតែតាមពិតវាគ្មានអ្វីជាតែបៃតងឯងបងប្អូនចឹងនៅក្នុងតែបៃតងពិតប្រាកដគឺវាមានអង់ទីអុកស៊ីដង់មួយដែលល្អយ៉ាងហៅថា EGCG ពាក្យកាត់ណាគឺ Epigallocatechin galat ប៉ុន្តែនៅក្នុងអាតែបៃតងដែលយើងហៅថាថៃធីហ្នឹងឯងគឺគេអត់បានដាក់អាតែបៃតងពិតប្រាកដដែលជាក្រុមកាមីឡាស៊ីណងស៊ីហ្នឹងទេតែគេយកម្សៅតែមកក្រុមទៀតហ្នឹងមកថែមពណ៌ថែមអីចឹងណាហ្នឹងឯងឲ្យคล้ายទៅជាពណ៌បៃតងចឹងណាឲ្យគេថែមរសជាតិថែមអីចឹងទៅទៅវាឆ្ងាញ់មិនដែលចង់ប្រាប់បងប្អូនថាវាមិនចៃតែបៃតងពិតប្រាកដទេចឹងគុំបងប្អូនគុំច្រឡំថាអូខ្ញុំផឹកអាហ្នឹងទៅខ្ញុំបាន benefit ពីតែបៃតងដែលគេតែងតែនិយាយថាតែបៃតងល្អចំពោះសុខភាពគឺ no បងប្អូនបញ្ញាំរងថ្ងៃគឺ no ហ្នឹងហើយចុះបងប្អូនបងប្អូនអាចយល់ដឹងបន្ថែមទៀតថាតើក្នុងនោះមានអីគេចឹងណាគេដាក់អីគេខ្លះចឹងបងប្អូនអាចឆែកមើលវីដេអូនេះបានដែល The Therapy Times បានធ្វើហើយគឺបងប្អូនទៅ find out មកចឹងណាអូខេចឹងនៅក្នុងមេហ្នឹងបើសិនជាបងប្អូនមើលទៅលើអាកចប់គេ nutritional value បងប្អូនប្រហែលជាឃើញអូខេវាមានធម្មពលវាមានដូចជាវីតាមីនជាតែអ៊ីមជំនួនចឹងណាណៃមើលទៅដូចជាល្អចឹងតែចង់ប្រាប់បងប្អូនថាចាបើទោះបីជាចឹងក៏ដោយគឺវាអាចបានផ្ដល់នៅ fiber protein ហើយនិងអាកាតិចរ៉ែវីតាមីនអីដែលជាទូទៅបើបងប្អូនញ៉ាំបាយញ៉ាំអីគឺវាតែងមកជាមួយនឹងជាតិរ៉ែជាតិអីជាតិអីផ្សេងផ្សេងច្រើនចឹងណាណៃហើយគាត់ថា base វាមាន fiber មានអីអាដុំកភួនហ្នឹងមានប្រមាណទៅតែមានអាកាតិចតិចមកសម្រាប់អា instant noodle គឺវាអត់ទេហើយវាដាក់មកប៉ុណ្ណាប៉ុណ្ណឹងនឹងឯងបងប្អូនហើយចង់និយាយប្រាប់បងប្អូនដែរថាក្រៅទៅពីអារឿង nutritional value ដែលល្អចំពោះសុខភាពអីដែរយ៉ាប៉ាបងប្អូនគឺវាសម្បូរទៅដោយពួកប៊ីចេងហើយសម្បូរទៅដោយពួកសារធាតុរក្សាទុកដែលមានឈ្មោះថា TPHQ ហើយគឺវាសម្បូរទៅដោយពពួកសូដ្យូមចឹងបងប្អូនអាចប្រាប់បានថាពួកនេះគឺវាប៉ះពាល់ដល់សុខភាពមែនតើចឹងគឺអាចធ្វើឲ្យអ្នកគាត់ញ៉ាំហួងថ្ងៃគឺអាចប្រឈមទៅនឹងជំងឺបេះដូងជំងឺកង្សាជំងឺមហារីកក្រពះពោះវៀនហើយមួយទៀតនោះគឺអាចប៉ះពាល់ទៅនឹងការធ្វើមេតាបូលីសនៃរាងកាយផងដែរចឹងណាធ្វើឲ្យចេញសញ្ញាទាក់ទងទៅនឹងបញ្ហាមេតាបូលីសនោះចឹងចុងក្រោយរបស់នោះគឺថាភាគច្រើនហ្នឹងគឺជួយចិត្តញ៉ាំណាស់ដឹងតើបងប្អូនប្រកាសជាជួយចិត្តញ៉ាំដែរពួកវាឆ្ងាញ់អាពួកហ្នឹងដែរវាអត់ល្អចំពោះសុខភាពឯងតែបើបងប្អូនដឹងថាក្នុងនឹងមានដែរហើយប្រហែលជាបងប្អូនលែងសូវចង់ញ៉ាំទៀតហើយអាពួក process meat អាពួកសាច់គេកែច្នៃឲ្យដូចជា hot dog ពួកអាប់ហិតពួកអីហ្នឹងចឹងអាពួកសាច់ហ្នឹងគឺសាច់គេច្នៃបងប្អូនឯងក្នុងហ្នឹងមិនឃើញទុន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 ចឹងយ៉ាយើងអាចនិយាយថាសាច់របស់សាច់អីវាចម្រាញ់ចឹងពីសាច់ yes នៅក្នុងហ្នឹងគឺមានពពួកសាច់ពួកអីមែនតែអីតែចង់ប្រាប់បងប្អូនណាគឺថាអាសាច់ហ្នឹងគេដាក់ប្រមាណភាគរយទៅតោះមកហេតុអីមិនវាចេញសាច់ទុនទុនហ្នឹងគេមានដាក់ពពួកម្សៅពួកអីចឹងណាហ្នឹងហើយលាយក្នុងហ្នឹងទៅហើយគេប្រើអាសាធាតុគីមីដើម្បីធ្វើម៉េចឲ្យអាសាច់យើងហ្នឹងសាច់ធម្មជាតិហ្នឹងជាមួយនឹងម្សៅជាមួយនឹងអីផ្សេងផ្សេងដែលគេច្រាមដាក់និយាយទៅ process ដាក់នៅជាមួយគ្នានឹងវាចូលសាច់គ្នាអញ្ចឹងគេដាក់ពពួកសារធាតុគីមីដែលជួយឲ្យគេហៅ stabilize អាសាច់នឹងអញ្ចឹងណាឲ្យវាជាសាច់តែមួយហើយបងប្អូនដឹងហើយសាច់វាចេះខូចទៅអត់អញ្ចឹងដើម្បីការពារកុំឲ្យវាខូចគឺគេដាក់សារធាតុរក្សាទុកក្នុងនឹងហើយជុំអត់សម័យទៅវា
គឺ so bad for health ឡាបងប្អូនហើយអាពួកហ្នឹងក៏សម្បូរដោយសូដ្យូមដែរជួយបងប្អូនអាចប្រើឲ្យពេលអញ្ចឹងបើសិនជាបងប្អូនញ៉ាំជាប្រចាំបងប្អូនចូលចិត្តនៅតែញ៉ាំជាប្រចាំអានេះជាទូទៅវាអាចធ្វើឲ្យមានជំងឺមហារីកហើយតតុងជាមួយនឹងគេហៅជំងឺផ្សេងផ្សេងដែលវាដូចថាវាអត់ល្អអញ្ចឹងវាជាធ្វើឲ្យចេញជំងឺផ្សេងផ្សេងអត់សូវស្រួលខ្លួនអីចឹងណានឹងហើយហើយដូចថាសូដ្យូមច្រើនក៏អាចប៉ះពាល់ដល់ជំងឺបេះដូងដែរចង់ចង់ប្រាប់បងប្អូនថានេះហើយគឺជាអាហារទាំង9ដែលគ្រោះថ្នាក់ចំពោះសុខភាពហើយវាឆ្ងាញ់ដែលមនុស្សភាគច្រើននៅតែចូលចិត្តញ៉ាំអញ្ចឹងចឹងសង្ឃឹមថាវីដេអូហ្នឹងបាន inform ជាចំណេះដឹងឲ្យបងប្អូនថាអូខេក្នុងនោះមានអី at least នៅពេលដែលបងប្អូនញ៉ាំបងប្អូនណាឃើញថាអូអាហ្នឹងវាបានមកពីគេធ្វើអញ្ចឹងចុះបងប្អូនឆ្អែតមកអញ្ចឹងណាអូខេបងប្អូនទាំងអស់គ្នាបើសិនជាវាបានជាប្រយោជន៍ដល់បងប្អូនណាគឺសូម complete ឲ្យយើងនឹងផងតាមរយៈការធ្វើការ like share ហើយនៅ subscribe therapy times ផងណាដើម្បីឲ្យវាបានទៅដល់បងប្អូនឯទៀតផងដែរអញ្ចឹងអរគុណច្រើនមែនទែនហើយបងប្អូនអាច comment ប្រាប់ពួកយើងផងថាឥឡូវនេះញ៉ាំទៀតអត់ចឹងអរគុណច្រើនមែនទែនបងប្អូនជួបគ្នានៅ video ក្រោយទៀត